នៅមិនពេលបន្តកងត្រាជាមួយនឹងក្រុមបាតតនៃមិនប៉ុនអេស៊ីបាសេឡូណាដែលមានតម្លៃផ្ដាច់កងត្រាប្រមាណ 1000 លានកីឡាករខ្សែប្រយុទ្ធអេនស៊ូហ្វាទីក្លឹបបានបដិសេធសំណើក្លឹបបាតតធំ 3 នេះ ក្លឹបបាតនីមានបុនអេស៊ីបាសេឡូណាបានប្រកាសជាផ្លូវការថាកីឡាករខ្សែប្រយុទ្ធវ័យក្មេងរបស់ខ្លួននោះគឺកីឡាករអេនស៊ូហ្វាទីនឹងបន្តរួមរស់ជាមួយនឹងក្លឹបបារសដល់ឆ្នាំ2027ហើយបានព្រមព្រៀងកំណត់តម្លៃផ្ដាច់កងត្រាប្រមាណ 1000 លានអឺរ៉ូវាជាដំណឹងដែលល្អបំផុតមួយសម្រាប់ក្លឹបដែលមានមូលដ្ឋាននៅតំបន់ស្វ័យកាតូលីញ៉ាស្របពេលដែលមានបញ្ហាដែលត្រូវខ្វល់ខ្វាយពាក់ព័ន្ធទៅនឹងការលេងរបស់ក្រុមរួម
ីតប្រធានក្រុមកីឡាករលីអូណែលមេស៊ីបានចាក់ចេញទៅចូលរួមជាមួយក្រុមបាតុតប៉ារីសសាំងសម៉ាំងនៅអំឡុងការដដូននៃរដូវក្តៅកន្លងទៅស្ថិតនៅក្នុងវ័យ18ឆ្នាំកីឡាករខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញរំនេះមានតម្លៃនៅលើទីផ្សារដដូកីឡាករចំនួន60លានអឺរ៉ូនេះបើយោងតាម website Transfermarkt ហើយគេបានរួមចំណែកបង្កើតក្របាល់បាន3គ្រាប់ដោយ2គ្រាប់សុទ្ធបាល់បញ្ចូលទីដោយខ្លួនឯងនិង1គ្រាប់ទៀតបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបាទតាមការរាយការណ៍ពីសារព័ត៌មាន Sport បានឲ្យដឹងថាមុនពេលដែលប្រកាសជាផ្លូវការនៃការបន្តកិច្ចសន្យាថ្មីនេះមានក្លឹបបាល់ទាត់ធំៗចំនួន3នៅក្នុងតំបន់អឺរ៉ុបដែលមានដូចជាប៉ារីសសាំងហ្សឺម៉ាំង Manchester United និង Liverpool បានដែលសម្ដែងផ្ទេចង់បានកីឡាករខ្សែប្រយុទ្ធវ័យក្មេង Ansu Fati ពី Barcelonaតែចុងក្រោយគេបានបដិសេធសំណើទាំងនេះហើយបន្តរួមរស់ជាមួយក្លឹបបាល់ទាត់នីមែនប៊ុន AC Barcelona បន្តទៀតក្រុមបាល់ទាត់ Newcastle United រក្សាការចរចាជាមួយគ្រូបង្វឹកសញ្ជាតិប៉ូទុយហ្គាល់ម្នាក់មកដឹកនាំក្លឹបជំនួសលូសទេប្រូកសម្ចាស់ក្លឹបថ្មីរបស់ក្រុមបាល់ទាត់ Newcastle United បានចរចាជាមួយនឹងគ្រូបង្វឹកលោក Paulo Fonseca អំពីតំណែងជាអ្នកចាត់ការក្លឹបថ្មីរបស់ពួកគេបន្ទាប់ពីបញ្ចប់តំណែងលូស្ទេប្រូកកាលពីថ្ងៃពុធកន្លងទៅនេះលូស្ទេប្រូកមានវ័យ60ឆ្នាំត្រូវបានរំពឹងថាត្រូវបានដកចេញពីតំណែងតាំងពីម្ចាស់ក្លឹបថ្មីកាន់កាប់ Newcastle United កាលពីសប្តាហ៍មុនមកម្ល៉េះប៉ុន្តែលោកនៅអាចរក្សាឱកាសបានដឹកនាំការប្រកួតទី1000នៅក្នុងនាមជាគ្រូបង្វឹកដ៏បានចាញ់ក្រុមបាល់ទាត់មាន់ខ្នេមេថូតិនហាមតស្ពើដោយលទ្ធផល 2-3បើយើងទៅតាមប្រភពពីសារព័ត៌មាន Sky Sport បានឲ្យដឹងថាអតីតអ្នកចាត់ការក្រុមបាល់ទាត់ Roma លោក Fonseca ដែលជាបេក្ខភាពសម្រាប់ក្លឹបបាល់ទាត់មាន់ខ្នេមេថូតិនហាមតស្ពើកាលពីរដូវក្តៅកន្លងទៅនេះបានឈរជាបេក្ខភាពជួរមុខជាថ្មីក្នុងការកាន់តំណែងជាអ្នកចាត់ការថ្មីរបស់ក្លឹបបាល់ទាត់ Newcastle United ដោយការជជែកគ្នាបានធ្វើឡើងនៅថ្ងៃពុធកន្លងទៅនេះសមរម្យលោកប្រធានថាបរិសសញ្ជាតិប៉ុកទីហ្គាល់នេះបានចាយពេលពីរដូវកាលក្នុងការដឹកនាំក្លឹបបាល់ទាត់ AF Roma បញ្ចប់នៅចំណាត់ថ្នាក់លីរៀងទី5និងលីរៀងទី7នៅក្នុងតារាងក្របខ័ណ្ឌ Serie A មុនពេលដែលចំនួនដែលលោកជូសេមូរីញ៉ូប៉ុន្តែលោកធ្លាប់ជោគជ័យនៅឯក្រុមបាល់ទាត់សាក់តាដូណេសដែលបានឈ្នះពានរង្វាន់នៅក្នុងលីកបេរដូវកាជាប់ជោគគ្នាឈ្នះពានរង្វាន់ Cup ពីរលើកនិងធ្វើបានល្អនៅក្នុងការប្រកួតពានរង្វាន់តំបន់អឺរ៉ុបផងដែរកីឡាករខ្សែកាពីលីអូណាដូបូណូស៊ីថាដោយសារតែហេតុផលនេះទើបធ្វើឲ្យរ៉ូណាល់ដូជាអ្នកធ្វើឲ្យក្រុមបាតុសបង្គងហ្សូវិនទូធ្លាក់ទម្រង់លេងក្រុមបាតុសបង្គងហ្សូវិនទូនៅរយៈពេលចុងក្រោយនេះសម្រាប់ការលេងនៅក្នុងក្របខ័ណ្ឌ Juve Champions League ពួកគេមានស្ថិតិឈ្នះទាំង3ប្រកួតនៅក្នុងវគ្គចៃពូលដែលរាប់បញ្ចូលទាំងការលេងនៅលោនៅក្នុងការប្រកួតជួយឈ្នះទៅលើក្រុមបាតុតតៅខៀវ Chelsea ដោយលទ្ធផល 1-0ខណៈដែលនៅក្នុងក្របខ័ណ្ឌ Serie A 8ប្រកួតឈ្នះ4ប្រកួតស្មើ2ប្រកួតនិងចាញ់2ប្រកួតយានដើមការយុខេញរបស់ខ្សែការពាររួមក្លឹបបច្ចុប្បន្នកីឡាករ Leonardo Bonucci បានបង្ហាញការជឿជាក់ថា Juventus ពេលនេះបានលេងល្អជាមុនហើយជាពិសេសក្រោយពេលដែល Ronaldo ចាកចេញទៅកីឡាករសញ្ជាតិអ៊ីតាលីរូបនេះបានលើកបង្ហាញនៅចន្លោះប្រហោងនៃក្រុមបាតុសបង្គង Juventus ខ្វះខាតនៅពេលដែលមាន Ronaldo បែបនេះថាកាលពីអតីតកាល Juventus មិនបានលេងជាក្រុមនោះទេព្រោះយើងម្នាក់ៗខិតខំដើម្បីឲ្យរ៉ូណាល់ដូអាចរបានក្របាល់យើងបាត់បង់សមត្ថភាពពិតដែលធ្វើឲ្យឈឺចាប់ទាំងអស់គ្នាត្បិតបើយើងបានគិតថាគាត់ម្នាក់ឯងអាចដោះស្រាយបញ្ហាគ្រប់យ៉ាងបានខុសពីពេលនេះយើងបានលេងជាក្រុមល្អជាងគូរំលឹកផ្នែកថារ៉ូណាល់ដូគេបានចែកចេញពីក្រុមបាតុសបង្គង Juventus ក្រោយឆ្លងកាត់ការប្រកួតជុំទី1នៅក្នុងក្របខ័ណ្ឌ Serie A អំឡុងគៀបំណាច់ខែសីហាហើយបានផ្ទេរមកកាន់ក្លឹបបាតុតនៅក្នុងប្រទេសអង់គ្លេសគឺ Manchester United ស្ថិតតែជាមួយក្លឹបបាតុតបីសាច់ក្រហមតារាឆ្នាំសញ្ជាតិប៉ូទុយហ្គាល់នៅតែបន្តរបានក្របាល់ជាធម្មតាដោយ8ប្រកួតរបានក្របាល់បានចំនួន6គ្រាប់
ក្រុមបាល់ទាត់អត្រេសូរីម៉ាឌ្រីតអាចនឹងសម្រេចចិត្តត្រូវដែលបោះបង់ឱកាសក្នុងការនាំយកកីឡាករម្នាក់ដែលកំពុងរកម្មរកុសនៅឯក្រុមបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងក្លឹបបាល់ទាត់អត្រេសូរីម៉ាឌ្រីតបានចំណាយពេលជាច្រើនឆ្នាំដើម្បីស្វែងរកកីឡាករដែលអាចជួយក្រុមនៅក្នុងតំណែងប្រយុទ្ធកណ្ដាលជំនួសកីឡាករខ្សែប្រយុទ្ធគារីមបេនសេម៉ានឹងជាគោលដៅរយៈពេលវែងសម្រាប់ក្លឹបនៅពេលដែលកីឡាករខ្សែប្រយុទ្ធសញ្ជាតិបារាំងត្រូវចាកចេញកីឡាករខ្សែប្រយុទ្ធ Ronaldo និងកីឡាករ Luka Jovic ត្រូវបានចាត់ទុកថាគឺជាកីឡាករខ្សែប្រយុទ្ធបំរុងនៅក្នុងក្រុមបាល់ទាត់ Atletico Real Madrid នៅប៉ុន្មានរដូវកាលចុងក្រោយនេះប៉ុន្តែក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញធ្លាប់បានចាប់អារម្មណ៍ទៅលើកីឡាករលេខ9ដូចជា Edison Cavani និងកីឡាករ Mauro Icardi ជាដើមអ៊ីកាឌីស្ថិតនៅក្នុងរ៉ាដារបស់ក្លឹបបាល់ទាត់ Real Madrid នៅអំឡុងការដោះដូរនាខែមករាឆ្នាំ2017និង2018នៅពេលដែលក្លឹបបាល់ទាត់នៅក្នុងប្រទេសអេស្ប៉ាញបានសិក្សាអំពីលទ្ធភាពក្នុងការផ្ទេរយកកីឡាករខ្សែប្រយុទ្ធសញ្ជាតិអាហ្សង់ទៅរំនេះដែលកាលនោះគេលេងឲ្យក្លឹបបាល់ទាត់ Inter Milan Mauro Icardi បានបង្ហាញសមត្ថភាពដល់កម្រិតកំពូលនៅក្នុងអាជីពរបស់ខ្លួននៅអំឡុងរដូវកាលឆ្នាំ2016-2017នៅ2017-2018 ដែលរបានក្របាល់បានចំនួន26គ្រាប់និង29គ្រាប់នៅក្រុមពីរង្វាន់ទាំងអស់សម្រាប់ក្រុមបាល់ទាត់ Inter Milan ចាប់តាំងពីពេលនោះមកក្រុមយ៉ាងបានផ្លាស់ប្ដូរក្រោយពេលដែលគេចាកចេញពីក្រុមបាល់ទាត់ Inter Milan ក្រោយមានបញ្ហាជាមួយនឹងក្លឹបហើយមកផ្លាស់ទៅកាន់ក្លឹបបាល់ទាត់ Paris Saint-Germain ជាមួយនឹងកិច្ចសន្យាខ្ចីជើងមុនពេលដែលក្លឹបនៅឯប្រទេសបារាំងបានទិញផ្ដាច់បាទទោះបីជាក្លឹបបាត់ទុនបារីសាំងសេម៉ាំងបានចំណាយប្រមាណ50លានអឺរ៉ូដើម្បីបានកីឡាករខ្សែប្រយុទ្ធវ័យ28ឆ្នាំរំនេះដែលជាតម្លៃខ្ពស់មួយក៏ពិតមែនប៉ុន្តែគេមិនសូវមានទៅឱកាសក្នុងការលេងជម្រើសដល់មួយអ្នកដំបូងជាប់លាប់នោះទេដែលក្នុងរដូវកាលមុនគេបានក្របាល់បានត្រឹមតែ6គ្រាប់តែប៉ុណ្ណោះពីការបង្ហាញខ្លួនចំនួន23ប្រកួតនៅលើទីលានវាគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវមួយសម្រាប់ក្រុមបាត់ទុនរៀលម៉ាឌ្រីតដែលបានបោះបង់ឱកាសក្នុងការនាំយកកីឡាករម៉ារូអ៊ីខាឌីមកចូលរួមនៅទឹកដីសានទីអ្គូបណូបូបតាមប្រភពជិតស្និទ្ធថ្នាក់លើរបស់ក្លឹបបាននិយាយថាយើងមិនអាចចុះហត្ថលេខាផ្ទេរកីឡាករម្នាក់នោះបានឡើយហើយវាមិនមែនជាកំហុសរបស់គេនោះទេការលើកឡើងបែបនេះបន្ទាប់ពីមើលកម្មវិធីទូរទស្សន៍អ៊ីតាលីមួយដែលប្រពន្ធរបស់អ៊ីខាឌីគឺនាងវ៉ាន់ដានារ៉ាបានចូលរួមនៅក្នុងកម្មវិធីនោះរៀលម៉ាឌ្រីតបានយល់ឃើញថាអ៊ីខាឌីមិនបានបង្ហាញឆន្ទៈខ្ពស់នៅក្នុងការប្រកួតហើយគេរងការស្អប់ខ្ពើមពីសំណាក់សង្គមអ្នកជួយចាត់បាល់ទាត់ចំពោះអ្វីដែលបានធ្វើជាមួយនឹងប្រពន្ធរបស់គេការព្យាករណ៍របស់រៀលម៉ាឌ្រីតអនុញ្ញាតបានថាគឺជារឿងដែលត្រឹមត្រូវដោយការពិភាក្សាថ្មីៗនេះគូស្នេហ៍មួយគូនេះបានធ្វើឲ្យមានរឿងចម្រូងចម្រាសស្នេហ៍ជាថ្មីដោយអ៊ីខាឌីត្រូវខកខានជួយក្រុមអតប្រេសាំងសម្ងប៉ុន្មានប្រកួតចុងក្រោយនេះបន្ទាប់ពីប្រពន្ធរបស់គេបានចោទថាក្បត់ចិត្តមានស្រីថ្មីព្រមទាំងកូនកូនធ្វើដំណើរទៅកាន់ប្រទេសអ៊ីតាលីបន្ទាប់មកអ៊ីខាឌីក៏បានតាមអង្វរប្រពន្ធខ្លួនពីប្រទេសអ៊ីតាលីឲ្យត្រឡប់មកប្រទេសបារាំងវិញ